Ok, chắc nơiក្នុងវីដេអូហ្នឹងយើងនឹងពិនិត្យទៅមើល idioms មួយចំនួនទៀតហើយយើងនឹងចាប់ផ្ដើមពី number 10 អូខេលេខ10អញ្ចឹងលេខ10ហ្នឹងគឺយើងមាន a blessing in the sky អូខេ a blessing in the sky អូខេអញ្ចឹង clear ដែលថា a blessing in the sky ហ្នឹងគឺសំដៅទៅលើរឿងល្អដែលមើលទៅដូចតំណងដូចជារឿងអាក្រក់អញ្ចឹងណារឿងហ្នឹងជារឿងល្អតែប៉ុន្តែមើលទៅវាតំណងជារឿងអាក្រក់អាហ្នឹងគេថា blessing in the sky អូខេចឹងហើយដោយពាក្យ blessing ហ្នឹងប្រែថាពរជ័យហើយ the sky ហ្នឹងគឺប្រែថាបន្លំខ្លួនអញ្ចឹងណាចាំបើយើងប្រែ clear ហ្នឹងគឺពរជ័យដែលវាបន្លំខ្លួនណាគេមានរឿងហ្នឹងរឿងល្អទេប៉ុន្តែមើលទៅដូចជាអាក្រក់គេអញ្ចឹងយើងអាចប្រើ clear ហ្នឹងបាន blessing in the sky okay something good that seem bad at first okay ឧទាហរណ៍យើងនិយាយថា be positive this could be a blessing in the sky use the time gained wisely okay be positive មានចូលមានគំនិតវិជ្ជមាន okay this could be a blessing in the sky ព្រោះថាវារឿងហ្នឹងវាអាចជាពរជ័យដែលលាក់ខ្លួនក្នុងទម្រង់ឧបសគ្គចឹងណាយើងអាចប្រែចឹងបានគេពរជ័យដែលលាក់ខ្លួនក្នុងទម្រង់ជាឧបសគ្គ okay a blessing in the sky use time gain wisely okay ហើយប្រើប្រាស់ពេលវេលាដែលទទួលបានហ្នឹងឲ្យមានប្រយោជន៍ okay ចឹង wisely okay យើងប្រើពេលវេលាហ្នឹងឲ្យមានប្រយោជន៍ okay ចឹងហ្នឹងគឺជា clear ទី1 okay a blessing in the sky okay ទី11 okay number 11គឺយើងមាន every cloud has a silver lining okay every cloud has a silver lining okay ដែលមានន័យថារឿងល្អដែលមាននៅក្នុងស្ថានភាពអាក្រក់អូខេវាស្តីងគ្នានឹងលេខ10ទេអូខេប៉ុន្តែអានេះគឺវារឿងអាក្រក់ហ្នឹងកើតមុនហើយបន្ទាប់មករឿងល្អកើតបន្ទាប់អូខេពេលរឿងអាក្រក់ហ្នឹងចឹងគេថា there is something good in every bad situation អូខេមានរឿងដែលល្អស្ថិតនៅក្នុងស្ថានភាពអាក្រក់ហ្នឹងឯងហ្នឹងគឺគេប្រើ clear every cloud has a silver lining អូខេចឹងហើយឧទាហរណ៍យើងអាចនិយាយបានថា don't be discouraged every cloud has a silver lining អូខេ don't be discouraged មានកុំបាក់ទឹកចិត្តអី okay every cloud has silver lining អូខេក្នុងរឿងអាក្រក់ក៏នៅមានរឿងល្អដែរអូខេចឹងណាអូខេហ្នឹងគឺយើងអាចប្រែចឹងមកឲ្យស្រួលស្ដាប់ណាអូខេ okay number 12គឺយើងមាន peace of mind អូខេ peace of mind អូខេ peace សន្តិភាពហើយ peace of mind សន្តិភាពនៃផ្លូវចិត្តគឺយើងអាចប្រែថាភាពស្ងប់ចិត្តហ្នឹងឯងអូខេ mental peace គេមានភាពស្ងប់ចិត្តហ្នឹងឯងអូខេឧទាហរណ៍យើងអាចនិយាយបានថា saving extra money for an emergency provides great peace of mind អូខេមានការសន្សំប្រាក់សម្រាប់ករណីបន្ទាន់ផ្ដល់នូវភាពស្ងប់ចិត្តយ៉ាងខ្លាំងអូខេចា៎ number 13គេយើងមាន call it a day អូខេ call it a day អូខេវាហៅវាមួយថ្ងៃបើយើងប្រែវាជាន័យចំប៉ុន្តែន័យធៀបរបស់វាគឺមានយើងឈប់សម្រាកការងារក្នុងមួយថ្ងៃហ្នឹងបើយើងអត់ទៅធ្វើការងារទេអញ្ចឹងណា let's call it a day អញ្ចឹង to stop working for a day អូខេឧទាហរណ៍យើងអាចនិយាយថា come on let's call it a day and go home អូខេ come on let's call it a day and go home អូខេចាប់ឡើងយើងឈប់សម្រាកត្រឹមហ្នឹងទៅហើយត្រឡប់ទៅផ្ទះអញ្ចឹងចឹង let's call it a day មកយើងសម្រាប់ការងារយើងឡើងធ្វើតទៅទៀតអូខេ number 14អូខេយើងមាន bite off more than you can chew អូខេ bite off more than you can chew អូខេមានto take on too many tasks អូខេន័យរបស់វាអូខេមានទទួលយកការងារហ្នឹងច្រើនហួសកម្រិតអាហ្នឹងគឺ bite off more than you can chew ឯងshoe នឹងប្រែតំពាគេឲ្យ bite off ហ្នឹងខំអញ្ចឹងជាងខំច្រើនជាងដែលយើងអាចតំពាបានអាហ្នឹងបើយើងមកប្រែន័យពាក្យតាមពាក្យមួយប៉ុន្តែអត្ថន័យធៀបរបស់វាគឺ to take on too many tasks
okay មានទទួលយកការងារច្រើនហួសកម្រិតអញ្ចឹងណា okay example យើងនិយាយបានថា if you accept extra shift every day you will soon bite off more than you can chew okay បើសិនជាអ្នកទទួលយកវេនការងារហ្នឹងបន្ថែមជារៀងរាល់ថ្ងៃគេ shift វេនការងារហ្នឹងជារៀងរាល់ថ្ងៃនោះមិនយូរប្រហែលអ្នកនឹងទទួលបន្ទុកលើពីសមត្ថភាពដែលអ្នកអាចដោះស្រាយបានអូខេចឹងណាពេលយើងទទួលយកការងារច្រើនពេកយើងដោះស្រាយឡើងកើតធ្វើឡើងរួចចឹងទៅអូខេហ្នឹងគឺ bite off more than you can chew អូខេ okay number 15យើងមាន beat around the bush អូខេ beat around the bush បូហ្នឹងគឺកំពតព្រៃអូខេព្រៃដែលមកដុំតូចចឹងណាអាហ្នឹងកំពត bush ហើយ beat around the bush គឺមានន័យថានិយាយវៀងមិនចូលត្រង់ចំណុចសំខាន់អូខេ to avoid the main topic អូខេហ្នឹងគឺ beat around the bush ហ្នឹងហើយអញ្ចឹងអ្នកខ្លះគឺនិយាយប្រឆិតប្រឆាំងអញ្ចឹងទៅអត់មែនគាត់ចង់បាន A ប៉ុន្តែគាត់មិនសូវនិយាយគាត់អត់និយាយ A អញ្ចឹងទេគាត់និយាយទៅអីផ្សេងអញ្ចឹងទៅប្រឆិតប្រឆាំងអាហ្នឹងគឺ beat around the bush ហ្នឹងហើយអូខេឧទាហរណ៍យើងអាចនិយាយបានថា don't beat around the bush go to the main go to the point okay don't beat around the bush go to the point នេះកុំនិយាយវាងពេកគេចូលទៅត្រង់ចំណុចសំខាន់តែម្ដងទៅអញ្ចឹងហ្នឹងគឺ beat around the bush okay number 16យើងមាន back to square one okay back to square one okay square ហ្នឹងប្រែថារង្វង់ okay ហើយ back to square one clear ហ្នឹងគឺមានន័យថាត្រឡប់ទៅចំណុចចាប់ផ្ដើមវិញ okay mean to start over okay ចឹង meaning to start over and back to square one okay example if this doesn't work we back to square one ចឹងណា if this doesn't work we back to square one បើសិនជាវិធីហ្នឹងមិនបានផលទេយើងនឹងត្រូវចាប់ផ្ដើមឡើងវិញពីដើមចឹងណា to start over okay back to square one okay number 17 okay យើងមាន hang in there hang in there okay clear តា hang in there ហ្នឹងគឺមានន័យថា keep trying don't give up okay keep trying don't give up ព្យាយាមតស៊ូទៅមុខទៀតវាហ្នឹងគឺ hang in there hang in there okay example យើងអាចនិយាយបាន no matter how long it takes just hang in there okay no matter how long it takes just hang in there មានទោះបីជាត្រូវចំណាយពេលយូរប៉ុណ្ណាក៏ដោយសូមបន្តអត់ធ្មត់តទៅមុខទៀតចា៎ just hang in there okay ហ្នឹងidioms នៅក្នុងលេខ17គឺមានន័យចឹងហើយអូខេយើងមានបណ្ដឹងនៅក្នុងវីដេអូហ្នឹងហើយជួបគ្នានៅក្នុងវីដេអូក្រោយជាមួយ idiom ផ្សេងទៀតផងដែរ